នុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីអនុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅថៅកែហាងមាសពេញត្រីដាណាក្តៅស្លឹកត្រជាប្រមែនប្តឹងអ្នកបង្កើតគណនី Facebook លួចដាក់ឈ្មោះនិងរូបរបស់ខ្លួនដោយសង្កេតឃើញថាមានជនខិលខូចមួយចំនួនបង្កើតគណនី Facebook ដោយដាក់ឈ្មោះនិងរូបថតរបស់ខ្លួននោះថាកែចិត្តធត្រីដាណាកាលពីម្សិលមិញនេះបានប្រមានប្តឹងជនទាំងនោះបើមិនព្រមបញ្ឈប់ទេនោះនៅលើទំព័រ Facebook របស់អ្នកស្រីត្រីដាណាបានបង្ហោះ account ខ្លែងខ្លាយនោះអមដោយសារប្រមានបែបនេះថាសូមជម្រាបបងប្អូនទាំងអស់ឲ្យបានជ្រាបថានេះមិនមែនជា account Facebook របស់នាងខ្ញុំទេមានគេខ្លែងបន្លំដូចនេះសូមកុំយល់ច្រឡំឲ្យសោះយកទាំងរូបនាងខ្ញុំឲ្យប្រើឈ្មោះនាងខ្ញុំទៀតសូមអ្នកដែលធ្វើបែបនេះបញ្ឈប់ជាបន្ទាន់បើមិនដូច្នេះទេខ្ញុំនឹងដាក់ពាក្យប្តឹងទៅក្រសួងប្រឆាំងបទល្មើសបច្ចេកវិទ្យាហើយរាល់ការផុសអ្វីទាំងអស់នាងខ្ញុំមិនទទួលខុសត្រូវឡើយចំពោះ account មួយនេះសូមអរគុណគូបញ្ជាក់ថាកាលពីចុងខែមិថុនាឆ្នាំ2020កន្លងទៅនេះអ្នកស្រីត្រីដាណាក៏បានទៅកាន់ក្រសួងដើម្បីដាក់ពាក្យបណ្ដឹងទៅលើបុគ្គលមួយចំនួនដែលបានជេរប្រមាថខ្លួនតាមរយៈការ live video ការ comment និងការផុសផងដែរដូច្នេះបើជនឆ្លៀតឱកាសមួយចំនួនមិនព្រមបញ្ឈប់សកម្មភាពបង្កើតគណនី Facebook យករូបថតនិងឈ្មោះរបស់អ្នកស្រីត្រីដាណាមកដាក់ទេដើម្បីទាញយកប្រយោជន៍ផ្ទាល់ខ្លួននោះប្រហែលកិច្ចមិនផុតពីការរងបណ្ដឹងពីថៅកែចាប់ធោះរូបនេះនោះទេចាអ្នកស្រីត្រីដាណានឹងប្រមានប្តឹងដល់បុគ្គលដែលបង្កើត account Facebook ដាក់ឈ្មោះអ្នកនាងជាមួយនឹងរូបថតអ្នកនាងទៀនថាបើមិនបញ្ឈប់សកម្មភាពនេះទេនឹងទទួលបានពាក្យបណ្ដឹងពីអ្នកស្រីត្រីដាណាហើយចាអរគុណបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា